តាំងពីមុនរដូវកាលចូលឆ្នាំខ្មែរដូចជាខានដើររកចង្រិតយូរហើយបងប្អូននឹកឃើញឃ្លានចង្រិតបំពងជាមួយនឹងប្អូនប្រុសក៏ដូចជាកូនប្រុសហ្នឹងចាញ់ដើររកកាត់យប់ទៀតហើយហើយណាមួយឲ្យតែល្ងាចឡើងញ៉ាំបាយហើយដូចជាទនេអបសុកហ្នឹងដឹងតែបបួលគ្នាដើររកហើយសំឡេងយំលឺអឹងកងពេញទៅវាស្រែជាពិសេសចេះចិត្តអាកាសធាតុរៀងត្រជាក់ត្រជាក់កដាលវាស្រែខ្យល់បក់មកល្វិចល្វិចដើររកជាមួយនឹងចង្រិតហើយដោយសារតែមានគេបូមស្រះបងប្អូនហើយរៀងសាមសាមនៅដីតាមភ្លឺស្រែហ្នឹងមានតឡនតនប៉ុន្តែអត់យកទេយកតែចង្រិតបានថាពីរក្តុងហ្នឹងដឹងថាយកទៅលីងហើយ ចំពោះចង្រិតស្រែបងប្អូននៅតាមភូមិគេគឺគេដាក់អំពូលច្រើនមែនតែនចំណែកឯភូមិនាងខ្ញុំគឺចូលចិត្តដើររកសឹងទៅគ្រប់គ្នាប៉ុន្តែតាំងពីមុនរដូវកាលចូលឆ្នាំខានដើររយូណាមួយអបសពផងក៏បបួលគ្នាដើររកតែម្ដងទៅចំពោះចង្រិតបងប្អូនអើយបើថានលក់ទីផ្សារមិនខ្វះទេប៉ុន្តែរបស់ដែលយើងដើររកបានធម្មជាតិណាមួយនៅពេលទំនេរពេលយប់អញ្ចឹងគឺយើងទំនេរដើររកតែមួយផ្លែតមួយផ្លែតនៅក្បែរផ្ទះនឹងឯងនិយាយពីថាដើររកមកឃើញក្របឃ្លីនេះប្រចាំងទៅរៀងភ្លឺភ្លឺចិញ្ចាញចិញ្ចាចបងប្អូនឃ្លីឥឡូវគឺយកធ្វើជាក្របចម្ពាមនិយាយពីថារស់នៅពេញវាស្រែតែម្ដងមានគ្រប់ពណ៌កាលពីនៅក្មេងៗនិយាយពីថាបាញ់ឃ្លីនេះជាមួយប្រុសប្រុសសប្បាយមែនតើកាលពីនៅក្មេងៗគឺនេះខ្ញុំចូលចិត្តលេងតែល្បែងក្មេងប្រុសទេបងប្អូនជាពិសេសគឺបាញ់ឃ្លីនេះតែម្ដងហើយមានបាញ់កាភ្លោះជំពាមកស៊ូលេងឈូសស៊ីលុយអីជាដើមហើយបន្ទាប់ពីដើរចង្រិតបានមកសន្ទុះបានពីរក្ដុងជាមួយនឹងប្អូនប្រុសក៏ត្រឡប់មកផ្ទះវិញតាំងត្រឡប់មកផ្ទះវិញក៏មិនដែលភ្លេចដែរញ៉ាំជាមួយនឹង Skinny Skinny នេះគឺជាគ្រាប់ធញ្ញជាតិដែលជួយសម្រក់គីឡូតាមបែបធម្មជាតិនិងទប់គីឡូបានល្អមែនទែនជាផលិតផលរបស់ក្រុមហ៊ុនចែកសុខភាពសារធម្មជាតិ24ផ្ទុះការគ្រប់គ្រងមែនទែនឥឡូវចូលស្តុកវិញហើយញ៉ាំមួយចំណិតមុនពេលចូលគេងជួយសម្រក់គីឡូបែបធម្មជាតិកាត់បន្ថយភាពចាស់ជួយឲ្យគេងលក់ស្រួលធ្វើឲ្យស្បែកតឹងណែនសម្រួលក្នុងការបន្ទោបង់ជំនួយដល់សុខភាពភ្នែកជាពិសេសពុកម៉ែបងប្អូនដែលមានបញ្ហាកែងគីឡូយូរឆ្នាំគីឡូធ្ងន់ធ្ងន់អីមកប្រើជាមួយ Skinny មកទទួលបានផលពិតៗតែម្ដងបងប្អូនអាចរកទិញបានតាមតូបតាមផ្សារតាមឱសថស្ថាននានាតាមម៉ាតនិងផ្សារទំនើបគ្រប់25ខេត្តក្រុងតាំងពីមុនរដូវកាលចូលឆ្នាំខ្មែរដូចជាខានដើររកចង្រិតយូរហើយបងប្អូននឹកឃើញឃ្លានចង្រិតបំពងជាមួយនឹងប្អូនប្រុសក៏ដូចជាកូនប្រុសហ្នឹងចាញ់ដើររកកាត់យប់ទៀតហើយហើយណាមួយឲ្យតែល្ងាចឡើងញ៉ាំបាយហើយដូចជាទនេអបសុកហ្នឹងដឹងតែបបួលគ្នាដើររកហើយសំឡេងយំលឺអឹងកងពេញទៅវាស្រែជាពិសេសចេះចិត្តអាកាសធាតុរៀងត្រជាក់ត្រជាក់កដាលវាស្រែខ្យល់បក់មកល្វិចល្វិចដើររកជាមួយនឹងចង្រិតហើយដោយសារតែមានគេបូមស្រះបងប្អូនហើយរៀងសាមសាមនៅដីតាមភ្លឺស្រែហ្នឹងមានតឡនតនប៉ុន្តែអត់យកទេយកតែចង្រិតបានថាពីរក្តុងហ្នឹងដឹងថាយកទៅលីងហើយចំពោះចង្រិតស្រែបងប្អូននៅតាមភូមិគេគឺគេដាក់អំពូលច្រើនមែនតែនចំណែកឯភូមិនាងខ្ញុំគឺចូលចិត្តដើររកសឹងទៅគ្រប់គ្នាប៉ុន្តែតាំងពីមុនរដូវកាលចូលឆ្នាំខានដើររយូណាមួយអបសពផងក៏បបួលគ្នាដើររកតែម្ដងទៅចំពោះចង្រិតបងប្អូនអើយបើថានលក់ទីផ្សារមិនខ្វះទេប៉ុន្តែរបស់ដែលយើងដើររកបានធម្មជាតិណាមួយនៅពេលទំនេរពេលយប់អញ្ចឹងគឺយើងទំនេរដើររកតែមួយផ្លែតមួយផ្លែតនៅក្បែរផ្ទះនឹងឯងនិយាយពីថាដើររកមកឃើញក្របឃ្លីនេះប្រចាំងទៅរៀងភ្លឺភ្លឺចិញ្ចាញចិញ្ចាចបងប្អូនឃ្លីឥឡូវគឺយកធ្វើជាក្របចម្ពាមនិយាយពីថារស់នៅពេញវាស្រែតែម្ដងមានគ្រប់ពណ៌កាលពីនៅក្មេងៗនិយាយពីថាបាញ់ឃ្លីនេះជាមួយប្រុសប្រុសសប្បាយមែនតើកាលពីនៅក្មេងៗគឺនេះខ្ញុំចូលចិត្តលេងតែល្បែងក្មេងប្រុសទេបងប្អូនជាពិសេសគឺបាញ់ឃ្លីនេះតែម្ដងហើយមានបាញ់កាភ្លោះជំពាមកស៊ូលេងឈូសស៊ីលុយអីជាដើមហើយបន្ទាប់ពីដើរចង្រិតបានមកសន្ទុះបានពីរក្ដុងជាមួយនឹងប្អូនប្រុសក៏ត្រឡប់មកផ្ទះវិញតាំងត្រឡប់មកផ្ទះវិញក៏មិនដែលភ្លេចដែរញ៉ាំជាមួយនឹង Skinny Skinny នេះគឺជាគ្រាប់ធញ្ញជាតិដែលជួយសម្រក់គីឡូតាមបែបធម្មជាតិនិងទប់គីឡូបានល្អមែនទែនជាផលិតផលរបស់ក្រុមហ៊ុនចែកសុខភាពសារធម្មជាតិ24ផ្ទុះការគ្រប់គ្រងមែនតើឥឡូវចូលស្តុកវិញហើយញ៉ាំមួយចំណិតមុនពេលចូលគេងជួយសម្រក់គីឡូបែបធម្មជាតិកាត់បន្ថយភាពចាស់ជួយឲ្យគេងលក់ស្រួលធ្វើឲ្យស្បែកតឹងណែនសម្រួលក្នុងការបន្ទោបង់ជំនួយដល់សុខភាពភ្នែកជាពិសេសពុកម៉ែបងប្អូនដែលមានបញ្ហាកែងគីឡូយូរឆ្នាំគីឡូធ្ងន់ធ្ងន់អីមកប្រើជាមួយ Skinny មកទទួលបានផលពិតៗតែម្ដងបងប្អូនអាចរកទិញបានតាមតូបតាមផ្សារតាមឱសថស្ថាននានាតាមម៉ាតនិងផ្សារទំនើបគ្រប់25ខេត្តក្រុង។